ូនរឿងទំលាយចិញ្ចាំងអត់អីមានត្រូវត្រង់ណាអត់គ្រាន់តែកន្លាក់គោលឈើអរគុណគួយអត់តោបងស្រីផ្ទះមីងប្រធានភូមិនៅណាដែរផ្ទះប្រធានភូមិគួរផ្ទះគាត់ធ្វើអីក្មេងៗនាំនេះទៅលេងឡើងសិនណាខ្ញុំជាបុគ្គលិកអង្គការដែលធ្វើការលើកកម្ពស់សិទ្ធិស្ត្រីនិងសមភាព gender សមភាព gender សមភាព gender ហ្នឹងអីគេពូសមភាព gender ហ្នឹងគឺសំដៅលើភាពស្មើគ្នារបស់បុរសនិងស្ត្រីនិងកុមារាឬកុមារីក្នុងការទទួលបាននូវសិទ្ធិឱកាសសេវានិងធនធានជាដើមអភាពស្មើគ្នារវាងបុរសនិងស្ត្រីខ្ញុំមកភូមិនេះគឺដើម្បីណាត់ជាមួយមីងប្រធានភូមិដើម្បីមកសហការជាមួយគាត់ពីរឿងជ្រើសអ្នកភូមិឲ្យទៅរៀនជាមួយអង្គការរបស់ខ្ញុំអង្គការពូអង្គការនឹងគេបង្រៀនពីអីដែរគឺបង្រៀនអំពី gender និងសិទ្ធិស្ត្រីក្នុងការចូលរួមសកម្មភាពអភិវឌ្ឍភូមិឃុំហើយចុះបង្រៀនហ្នឹងគេយកលុយអត់អត់ទេអខ្ញុំនេះហើយគឺជាកូនប្រធានភូមិដែលពូចង់រកមែនម៉ែខ្ញុំមកក៏នៅផ្ទះហ៎គាត់ប្រាប់ខ្ញុំដែរតើថាព្រឹកហ្នឹងមានគេមកចង់ជួបគាត់អឺឥឡូវចាស់ចាស់ពូទៅមួយខ្ញុំហ្មងខ្ញុំជូនទៅតោះអញ្ចឹងតោះទៅណោះមកតបបាយបន្តអញ្ចឹងអីទៅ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 ស្មាធិពីងកំពុងតែបដាអ្នកណាគេនឹងបាយហើយដំឡូងប្រមូលផងការដែរអូប្រហែលជាតឡាក់ខែទៀតអូយូហឹមបាប្រដៃខ្ញុំគាត់ចេះជួយរំលែកការងារពីខ្ញុំខ្លះម្ល៉េះខ្ញុំមិនសូវពិបាកទេម៉ែមែនម៉ែបាយឆ្អិនណៃកូនតែឥឡូវម៉ែកំពុងតែចំហុយអង្កាមហ៎ទេខ្ញុំយកឲ្យបានឲ្យទុំសិនម៉ែអឺម៉ែប្រពន្ធខ្ញុំមានយកឆ្នាំឲ្យម៉ែអត់ផ្ញើមកឲ្យតើកូនអឺសពោបាទបងខឿនហើយទំនេរនេះនឹងទៅផឹកស្រាជាមួយគ្នាឯងទំនេរតែបងអឺនិយាយអញ្ចឹងហ៎បងប្រកមិញឲ្យខ្ញុំលឺមិនសុទ្ធមកប្រាប់ខ្ញុំថាអឺមានអង្គការមួយគេមកជួយរឿងនៅភូមិយើងឲ្យទៅរៀននៅអង្គការរបស់គេហើយគេបង្រៀនពីអីអឺគេបង្រៀនអំពី gender និងសិទ្ធិស្ត្រីស្អីគេទេបងខ្ញុំចង់ទៅរៀនគេដែរបានអត់ស្អីគេចង់ទៅរៀន
រាល់ថ្ងៃការងារផ្ទះសំបែងធ្វើមិនចង់មិនទាន់ផងកូនគុំតាបានម៉ែជួយមើលទេអីណាហើយបងថ្លៃអើយគុំតាគិតពីរឿងរៀនអីវាគ្មានបានកាយទេចាំមើលប្រាប់ប្រពន្ធខ្ញុំក៏ខ្ញុំមកតែរៀនដែរមនុស្សស្រីមិនដឹងជារៀនសូត្រស្អីធ្វើតែការងារផ្ទះសំបែងមើលកូនមើលចៅឲ្យតាបានល្អទៅវាបានទេបានហើយបានហើយកូនអ្នកចាច់ហ่ะយកខោអាវទៅបោកទៅកូនអ្នកតាន់មេឃនៅភ្លឺចាំម៉ែgender គឺជាការកំណត់របស់សង្គមនិងវប្បធម៌របស់បុរសនិងស្ត្រីការកំណត់របស់សង្គមនេះបានបង្កើតជាលក្ខណៈរបស់បុរសនិងស្ត្រីតែម៉ាពួកខ្ញុំម៉ៃអីត្រឡប់មកវិញហើយអូយដល់វិញបានអីច្រើនមែនហ្នឹងអូគឺបានខ្មុំនិងដកបន្លែមកពីព្រៃហ្នឹងហ៎មីបន្លែច្រើនផងនោះចាណាវីអើយចាមានអង្គការគេមកភូមិយើងគេមករើសអ្នកភូមិយើងហ្នឹងណាឲ្យទៅរៀនមួយគេគេបរៀនពីអីដែរមីងគេបរៀនពី gender ហើយនៅសិស្សស្ត្រីក្នុងការចូលរួមអភិវឌ្ឍភូមិឃុំនេះខ្ញុំបានសម័យទៅរៀនហើយបងសាក់ទៅសួរបងសើវើយសាក់មើលមើលបងក៏ចង់ទៅរៀនដែរចាំបងទៅនិយាយជាមួយគាត់សិនទៅទៅបានគ្នាមួយញុំតាមតាមពុកមកអីសូនអូនមីងខ្ញុំទៅផ្ទះសិនហើយមីងខ្ញុំទៅសិនហើយណាចិត្តហើយអូនចាចិត្តហើយបងហើយមីអូនដេកលក់នៅបងអូដេកលក់ហើយតោះអូកុំតោះអត់ទៅអីអង្គុយជជែកគ្នាលេងឲ្យទៅចាក់សាច់សិនទៅបងព្រោះអីស្អកស្អាប់ហ៎អឺបងនៅពេលដែលខ្ញុំយកបន្លែទៅលក់នៅផ្សារខ្ញុំបានជួបនឹងមិត្តភ័ក្តិហើយពួកគេក៏ជួនជាតិដូចពួកយើងដែរតែឥឡូវពួកគេមានចំណេះដឹងច្រើនហើយគ្រួសារគេមានជីវភាពធូរធារជាងមុនទៀតណាមិត្តភ័ក្តិបងក៏អញ្ចឹងដែរមួយចំនួនមានការងារធ្វើហើយមួយចំនួនទៀតមានមុខរបរធំដុំណាហើយខ្ញុំក៏ចង់ស្វែងយល់ពីសង្គមខាងក្រៅនិងចំណេះដឹងផ្សេងៗដែរអឺដូច្នេះខ្ញុំចង់ទៅរៀនជាមួយអង្គការដែរបងក៏គិតដូចអូនអញ្ចឹងដែរហើយចំការនិងការងារផ្ទះសម្បែងមួយចំនួនណាបងអាចជួយម្លែកបានតែបងបារម្ភតែពីកូនយើងអូនដឹងស្រាប់ហើយចំការមិនអាចចោលបានទេត្រូវតែទៅមើលវារាល់ថ្ងៃអត់អីទេពួកខ្ញុំបាននិយាយជាមួយមីងសតឯងថាគាត់អាចមើលមីអូនបាននៅពេលដែលបងទៅចការហើយមីងចង់ឲ្យខ្ញុំទៅរៀនជាមួយអង្គការដែរគ្រាន់បានចេះនឹងគេរួចគ្រាន់បានជាគ្នានឹងនឹងភីងផងកុំឲ្យមីងសតបាក់អីចេះទៅអូនយកមីអូនណាទៅផ្ញើម៉ែទៅចាំដល់ពេលបងមកពីចំការវិញបងទៅយើងចា
ឥឡូវមុនចូលដល់មេរៀនខ្ញុំសាកសួរពីក្តីសម័យរបស់បងប្អូនបន្តិចតើបងប្អូនធ្លាប់គិតនឹងសម័យចង់ធ្វើអ្វីទៅថ្ងៃអនាគតតើបងប្អូនណាក្លាហានហ៊ានឆ្លើយមុនគេខ្ញុំចាក្តីសម័យរបស់ខ្ញុំគឺខ្ញុំចង់ក្លាយជាគ្រូពេទ្យអញ្ចឹងខ្ញុំចង់ធ្វើជាគ្រូបរៀនបើខ្ញុំវិញគឺខ្ញុំចង់ធ្វើជាមេឃុំធ្វើមេឃុំអីយើងជាស្រីបានត្រឹមតែក្តីសម័យហ្នឹងហេតុអីទឹកមួយព្រោះការងារជាមេឃុំគឺរវល់ច្រើនខ្ញុំជាស្រីត្រូវទទួលបន្ទុកការងារផ្ទះសំបែងមើលថែកូនធ្វើចំការហើយប្តីក៏មិនអោយដែរម្យ៉ាងយើងជាស្រីបើទៅធ្វើជាមន្ត្រីរាជការគឺមិនសូវមានគេឲ្យតម្លៃនិងគោរពដោយបរោះទេដោយខ្ញុំអញ្ចឹងខ្ញុំចង់ខ្លាយជាតំណាងរាស្ត្រណោះមិនតែបានត្រឹមតែចង់ឥឡូវអ្នកទាំងអស់គ្នាមើលមកខ្ញុំមើលមុននឹងខ្ញុំបានណែនាំខ្លួនរបស់ខ្ញុំហើយមែននេះតួនាទីរបស់ខ្ញុំជាអ្វីគឺជាមេឃុំចាជាមេឃុំហើយខ្ញុំក៏ជាស្ត្រីដែរហេតុអីបានជាខ្ញុំអាចធ្វើជាមេឃុំបានហើយនៅក្នុងជួររាជរដ្ឋាភិបាលក្រុមហ៊ុនអង្គការក៏មានស្ត្រីជាច្រើនដែលមានសមត្ថភាពអាចចូលធ្វើការបានដោយបរិសុទ្ធដែរចាខ្ញុំមិនគិតអ៊ីចឹងដែរចំណែកឯមីងខ្ញុំហើយនៅបងស្រីរបស់ខ្ញុំក៏គាត់មានការងារធ្វើហើយនឹងមានតួនាទីល្អប្រសើរដែរចានេះដោយសារអីអញ្ចឹងតិចទៀតយើងចូលដល់មេរៀនហ្នឹងហើយតែមុននឹងចូលដល់មេរៀននេះខ្ញុំចង់ជម្រាបជូនដល់គួយគួយនិងបងប្អូនទាំងអស់ថានារីក៏មានសិទ្ធិអាចចូលរួមធ្វើការងារនៅក្នុងតួនាទីផ្សេងផ្សេងហ្នឹងចូលរួមសកម្មភាពនានានៅក្នុងសង្គមបានដូចបរិសុទ្ធដែរឲ្យតែយើងនឹងតាំងចិត្តហើយពង្រឹងនូវសមត្ថភាពប្រើប្រាស់នូវសិទ្ធិរបស់យើងសូមឲ្យសង្គមព្រោះសាជួយគាំទ្រដល់ស្ត្រីដោយបញ្ឈប់នៃការរអាងចំពោះយើងជាស្ត្រីអើបងចាច់អូភីងណាវីបងចាច់បងឯងចេញពីព្រៃមកបានអីខ្លះហ្នឹងបងនេះទៅមកពីដកបន្លែហើយបានមើមឈើខ្លះមួយកំងយកធ្វើឆ្នាំហ្នឹងណាបង្ខឿននេះបង្ខឿនមិនក៏បងឲ្យប្រពន្ធស្វាយភួងយូរផងអញ្ចឹងបងឲ្យបងឯងដើរខ្លួនទៅទេមនុស្សប្រុសណាបងមានកម្លាំងជាងមនុស្សស្រីបងឯងគួរឲ្យជួយសម្រាប់ដល់កម្លាំងប្រពន្ធបងឯងខ្លះទៅមែនហើយហេតុអីក៏បង្ខឿនឯងឲ្យបងចាច់យូរច្រើនម៉េសម័យនេះហើយបងអើយបងឯងនឹងគួរតែផ្លាស់ប្ដូរខ្លះទៅបរោះល្អគេតែងតែចេះជួយម្លែកការងារអស់ហ្នឹងពីប្រពន្ធផងទៅហើយបងបង្ខឿនឯងនៅតែធ្វើបែបនេះគឺរំលោភសិទ្ធិប្រពន្ធទាំងស្រុងហើយបងមែនហ្នឹងនេះជាគ្រួសារខ្ញុំកុំបច្ចេកទេសធ្វើមិនទេយើងកើតមកជាស្រីត្រូវទទួលបន្ទុកធ្ងន់ជាងប្តីអញ្ចឹងហើយមែនអញ្ចឹងទេបងផ្ចាច់ការងារទាំងអស់គឺជាបន្ទុកទាំងអស់គ្នាមិនមែនប្តីឬក៏ប្រពន្ធតែម្នាក់ឯងនោះឡើយយើងត្រូវតែចេះជួយចែកម្លែកគ្នាហើយបរិសុទ្ធនឹងស្ត្រីគឺមានសិទ្ធិស្មើគ្នាណាបងស្ដាយបើសិនជាឲ្យបង្ខឿនបានទៅរៀនជាមួយពួកយើងគាត់អាចយល់ហើយនឹងអាចផ្លាស់ប្ដូរបានខ្ញុំសូមគាត់ទៅរៀនច្រើនដងដែរតែគាត់ព្រមហើយគាត់បន្ទោសថាជាស្រីគ្មានសិទ្ធិរៀនសូត្រអីច្រើនទេធ្វើតែការងារផ្ទះមើលកូនបំរើប្តីឲ្យតែល្អទៅបានហើយខុសហើយការស្វែងរកនូវចំណេះដឹងផ្សេងផ្សេងបុរសនិងស្ត្រីគឺមានសិទ្ធិស្មើគ្នាហើយការមើលថែទាំផ្ទះសម្បែងមើលថែកូនតាមកូននោះគឺជាការងារទាំងអស់គ្នាតាមែនហ្នឹង
នៅពេលដែលពួកខ្ញុំបានទៅរៀនជាមួយអង្គការទៅពួកខ្ញុំនឹងថាស្ត្រីមានសិទ្ធិទទួលការអប់រំមានសិទ្ធិចូលរួមប្រជុំហើយក៏មានសិទ្ធិក្នុងការផ្ដល់យោបល់ក្នុងការអភិវឌ្ឍភូមិឃុំដូចជាបរិយាកាសអញ្ចឹងដែរដោយករណីបង្ខឿនអញ្ចឹងគាត់គួរណាស់ចេះចេះជួយយកប្រពន្ធតែគាត់ដើរក្នុងតេតេបិទសិទ្ធិសេរីភាពប្រពន្ធប្រពន្ធចង់ទៅរៀនក៏មិនឲ្យប្រពន្ធទៅឯមានការប្រជុំភូមិម្ដងៗក៏មិនឲ្យទៅមិនអីទេបងចាច់ចាំខ្ញុំមកព្យាយាមបញ្យលបង្ខឿនឲ្យយល់ពីរឿងនេះណាកុំបារម្ភអីមានរឿងអីនឹងកូនហើយចុះឯណាផ្ចាច់ពេលវាមកវិញម៉ែត្រូវតែហាមវាកុំឲ្យទៅតាក់តងជាមួយណាវីនឹងទៀតហេតុអីទៅកូនតើនឹងណាវីនឹងនិយាយស្អីហេតុអីក៏វាចូលចិត្តចិត្តនឹងរឿងរសារគេមែនមិនអីទេកូនចាំដល់តែផ្ចាច់មកវិញចាំម៉ែប្រាប់ផ្ចាច់ឲ្យតែឥឡូវកូននេះទៅមកពីហត់អញ្ចឹងកូនឯងទៅមួយទឹកចេញសិនណាកូនតោះកូនតោះបងាយកបាយឆាប់ចូលទៅសម្រាប់សិនទៅអូនណាចាបងលឺអ្នកភូមិប្រាប់បងថាខឿនខឹងសម្បានឹងអូនខ្លាំងណាស់ហើយគេជប់ឲ្យប្រពន្ធគេតាក់ទងមកអូនមែនទេអូននឹងក៏ដឹងពីរឿងនឹងដែរតែអូនមិនខឹងនឹងមិនខឿនទេអូនណាគួរតែឈប់ឈឺឆ្អាលជាមួយគ្រួសារគេទៅមិនអីទេបងខ្ញុំជឿជាក់ថាថ្ងៃណាមួយបង្ខឿនណានឹងយល់ពីបំណងរបស់ខ្ញុំហើយខ្ញុំពិតជាចង់ឲ្យស្ត្រីនៅក្នុងភូមិមានភាពប្រសើរជាងនេះដោយបរោះត្រូវចេះឲ្យលំដាយដល់ប្រពន្ធនិងផ្ដល់ឱកាសឲ្យពួកគេបានចូលរួមនៅក្នុងសកម្មភាពនានាដើម្បីរួមចំណែកអភិវឌ្ឍគ្រួសារនិងភូមិឲ្យបានប្រសើរឡើងតែបងដូចជាហើយខ្ញុំជឿជាក់ថាបើសិនជាស្ត្រីនិងបុរសបានចូលរួមគ្រប់គ្នាគឺការតែធ្វើឲ្យភូមិយើងមានភាពរីកចម្រើនកាន់តែឆាប់ហើយមានជីវភាពធូរធារគ្រប់គ្នាទៀតជាពិសេសគឺឲ្យគេឲ្យតម្លៃដល់ជនជាតិដើមភាគតិចយើងទៀតផងខ្ញុំសូមទោសបើសិនបើខ្ញុំធ្វើឲ្យបងមិនសប្បាយចិត្តខ្ញុំដឹងថាបងព្រួយចិត្តនឹងបារម្ភពីខ្ញុំតែខ្ញុំមិនអីទេបើសិនជាប្តីប្រពន្ធខឿនចេះជជែកគ្នាចេះយល់ពីតម្លៃគ្នាដោយពួកយើងមិនដឹងជាប្រសើរយ៉ាងណាទេត្រូវហើយបងយប់ទៅសម្រាប់ឥឡូវយើងសម្រាប់យកស្រីនាងណាវីនិងនិងភីងដើម្បីទៅរៀនវគ្គបណ្ដុះបណ្ដាលនៅភ្នំពេញហើយមែនទេចា
សម្រាប់ខ្ញុំក៏មើលឃើញអ្នកទាំង3ឯងពួកគាត់លះលហូនហើយមានយោបល់ច្រើនទៀតហើយគាត់ឆាប់យល់តែអ្វីដែលខ្ញុំបារម្ភមនុស្សដែលយើងជ្រើសរើសបានហើយបែរជាគាត់គ្មានឱកាសចូលរួមទៅវិញហេតុអីបើតាមខ្ញុំដឹងប្រពៃណីជនជាតិអាហ្វ្រិកគេប្រកាន់សម្រាប់ស្ត្រីជាពិសេសស្ត្រីក្រមុំគេឲ្យចេញតែណាឆ្ងាយពីគ្រួសារឯងត្រូវហើយខ្ញុំក៏កំពុងបារម្ភពីរឿងនេះដែរគឺខ្លាចគ្រួសាររបស់នាងភីងនិងណាវីមិនអនុញ្ញាតឲ្យពួកនាងទៅអញ្ចឹងយើងប្រញាប់ជួបព័ត៌មាននេះទៅជម្រាបគ្រួសាររបស់គេទៅឥឡូវគេវិញយោបល់អីផ្សេងអញ្ចឹងក៏បានដែរបងបងប្រោះទៅណាមកភ័យដែរអីចឹងតាមមកតាមក្រោយភីងអូបងរលឹមបងឯងមកអងធ្វើអីដែរបងបងមានការចង់និយាយមួយភីងបន្តិចចាំអីយ៉ាភីងបដូរចិត្តវិញទៅណាកុំទៅរៀនណាភ្នំពេញអីហេតុអីគឺបងបារម្ភនឹងចិត្តមានឯងបងនេះខ្ញុំស្មានថាបងនិយាយពីអីខ្ញុំមកទៅរៀនតាមអាទិត្យតាបងធ្វើដូចជាខ្ញុំនឹងទៅរៀនរាប់សិបឆ្នាំអញ្ចឹងម្យ៉ាងទៀតឪពុកម្ដាយរបស់បងក៏គាត់អត់សប្បាយចិត្តដែរនៅពេលដែលពួកគាត់ដឹងថាភីងត្រូវធានាភ្នំពេញម្យ៉ាងទៀតក៏ឆ្ងាយពីផ្ទះសំបានបែបនេះភីងក៏ដឹងពីទំនៀមទម្លាប់ប្រពៃណីរបស់ជនជាតិយើងដែរតាខ្ញុំដឹងប៉ុន្តែខ្ញុំធំឲ្យបងខ្ញុំអាចមើលថែខ្លួនឯងបានហើយម្យ៉ាងវិញទៀតនោះខ្ញុំមិនទៅតែឯងណាបងនាវីក៏គាត់ទៅជាមួយដែរបងជួយតែបងមិនចង់ឲ្យពួកគាត់តែបងត្រូវតែជួយពីយើងពួកគាត់ខ្ញុំទៅរៀនជាមួយអង្គការនៅភ្នំពេញលើកនេះគឺអាចបង្កើនចំណេះដឹងហើយក៏អាចឃើញពីរបៀបរស់នៅនិងការអភិវឌ្ឍរបស់អ្នកសុខផ្សេងផ្សេងទៀតជាពិសេសខ្ញុំក៏អាចសិក្សាស្វែងយល់ពីអ្នកនៅក្រុងភ្នំពេញផងដែរ